ពីខ្នាយតាន់ខ្នាយជ្រូកព្រៃខ្នាយតាន់ជ្រូកព្រៃហើយវាដុះម្រះនេះនេះបងប្អូនមើលទាំងអស់គ្នាបាទនេះគឺម្រះបាទម្រះនេះម្រះសើម្រះសាច់យើងពួនហ្មងហើយតាន់100%នេះបាទនេះប្រភេទខ្នាយតាន់ជ្រូកព្រៃមានតម្រងវាជុំកន្លងគេហៅថាខ្នាយជុំកន្លងបាទហើយរបស់នេះគឺសុទ្ធស៊ីនធម្មជាតិហ្មងបាទហើយប្រភេទខ្នាយជុំកន្លងនេះគឺតាមជំនឿតាមជំនឿដូនតាខ្មែរបុរាណបុព្វបុរសក្តីតាំងរយៈក្បួនក្តីគឺបកែស័ក្តិសិទ្ធិណាបាទប្រើជាស្នេហ៍បាទប្រើជាស្នេហ៍ហៅលៀបជ័យប្រមូលទ្រព្យសម្បត្តិហើយជាខ្នាយដែលតិចប្រជុំសុខសប្បាយសុខចម្រុងចម្រើន ហើយយើងប្រើជាសីមាប្រើជាសីមាការពារបាទអំពើអំព័ន្ធមុនខ្មៅការពារសពបែបយ៉ាងហើយប្រភេទខ្នាយជុំកន្លងនេះជាប្រភេទខ្នាយតៃសាកដែលជ្រូកហ្នឹងវាចាស់ព្រឹកចាស់ប្រេងទៅក៏វាតៃសាកអញ្ចឹងទៅហើយប្រភេទនេះដល់ពេលវាចាស់អញ្ចឹងទៅរបស់វាល្អហើយប្រភេទនេះគឺអត់កាចទេបាទប្រើទៅ slow បាទ slow ទៅជាប្រភេទរបស់តិចតិជុំសុខដុមរមនាសបោសបាយមានលៀបមានជ័យមានទ្រព្យធនទ្រព្យជាបបោហោហៀអញ្ចឹងណាហ្នឹងហើយនេះប្រភេទខ្នា